អញ្ចឹងនៅឃុំតកៅនៅភូមិតកៅទី1ឃុំវិហារសួរស្រុកខ្សាច់កណ្ដាលតែការពីមុនការពីមុនខ្ញុំឈឺទីពីរគ្រាប់ក្នុងថ្លើមត្មងនោមមកគ្រាប់ឲ្យនឹងឆ្អឹងក្នុងលូតឆ្អឹងក្នុងលូតចាហើយកាពះរលាកកាពះហើយលាកកាពះជាតិស្ករជាតិអាស៊ីតលើជាតិស្ករលើជាតិអាស៊ីតចាហូចចុកចាប់គ្មានដើររួចទេហើយវាធ្វើຕົកមិនខ្លះអាគីនៅក្នុងចាប់ចាប់ជាតិខ្លាំងទៅຕົកមិនខ្លះចាប់ចាប់ចាចាប់លេខអត់បានទេចាប់ពេញបានចាប់ចាប់ព្រំចាប់ពេញមកនឹងបាទមកកោមខ្លោមនឹងបាទណាចាប់កាពះហើយណាចាប់អាគីនុងបាទណាចាប់អាឆ្អឹងនេះឆ្អឹងលូតឆ្អឹងលូតចាហើយជើងហើយជើងក៏ចាប់ប្រហែលឆ្នាំហើយអ៊ំ4ឆ្នាំ4ឆ្នាំអត់ទៅណាតាដាំបាយប្រហើជាប់បាទបាទអូយក្រោមតាមបាននេះកាលតែជើងចាក្រោមតាមបាននេះកាលអត់ទេអត់ដើរកើតទេចាអូដៃនេះត្រូវគប់លើកអត់រួចទេដៃហ្នឹងចាតែទៅនោះដៃដឹងលើកអញ្ចឹង3ខែចាក់ថ្នាំម្ដងដើមបានចាក់ប្រកាច់បាទលោកខ្ញុំអត់ចាក់ថ្នាំប្រកាច់ចាបាទវិធានណាស់លោកអើយលោកឥឡូវខ្ញុំមកជាងថ្នាំហ្នឹងហើយលោកអើយលោកកាលមុនធ្លាប់ជួយទៅព្យាបាលណាពេទ្យសពអើយលោកអើយក្នុងពេញចាសល់ពេទ្យស្នាយពលទេខ្ញុំមកទៅពេទ្យពហិសួរនឹងក៏ច្រើនដែរបាទសពពេទ្យអស់ហើយអត់ជាសោះបានអស់ប្រហែលឆ្នាំហ្មងអឺ4ឆ្នាំ4ឆ្នាំអត់ជាណាអត់ជាទេបានគ្រប់ហើយអស់ទេអស់កោលីងបាទគាត់ទៅមើលដល់ពេលប្រើផលិតផលប្រហែលប្រហែលអស់ដល់4ប្រអប់អស់មួយលាន40000អូចាំមិនប្រឡាយមានចាអស់តែមួយលាន40000ខ្ញុំជាទៅហើយបាទបងប្អូនអើយធ្វើຕົកមិនដែរឬអត់ធ្វើប្រើតែបងធ្វើຕົកខ្ញុំស្លប់ស្លប់ស្លប់ខ្ញុំគិតទៅផ្អាក់ទឹកតែអៀងថាមិញឲ្យផ្អាក់ទឹកខ្ញុំពិតទៅផ្អាក់ទឹកមួយថ្ងៃមួយយប់អស់មួយយួរមួយយួរអត់គ្រាន់ទេមួយយួរចាមួយថ្ងៃមួយយប់មួយយួរអត់គ្រាន់ទេបាទថែម2ដបទៀតបាទធ្វើຕົកយកទៅប្រហែលបាទតែមួយថ្ងៃនោះតែមួយថ្ងៃនោះចាតែមួយថ្ងៃនោះឆឹងត្មងចេះទៅធូរស្រាលចេះទៅធូរធូររហូតបន្តិចម្ដងបន្តិចម្ដងស្រាប់ទៅយូរយូរពុកបជួយពុកទឹកបជួយពុកមុនអីអស់សាច់ដកសាច់មកកែហ្នឹងជាដែរចាហើយមានតបៅតបៅមាត់តបៅកប៉េះស្ដិតអីជាទាំងអស់អញ្ចឹងចាតបៅខ្លាំងទេមាត់ហ្នឹងតបៅថាទឹកមកលោកទឹកសុទ្ធខ្ញុំផកមួយថ្ងៃយកបានអស់គាត់លៀបវាទេផកកៅទេផកកាហាយបាទអូកាហាយតបៅក្នុងពងកហ្នឹងបាទបាទអញ្ចឹងតែចាគឺច្រើនមុខហើយទៅណាដើរអត់បានលេខសម្រានប្តីលេខសុតចាបាទអត់ទៀនគោលហើយអាចារ្យសោកមុនគោលបានន័យថាម៉េចហងងប់អូបាទបាទជាតិដាច់ខ្យល់ហើយពុតសោអីដាក់ស្បែទាំងអស់ហើយតាអូអូបាទគូទៀនខ្ញុំដាក់ຕົកអីដាក់អស់ហើយអញ្ចឹងដាក់ស្បែខ្លួនហើយយូរមួយស្ដាប់ជាប់អូຕົកស្ដាប់លោកទេចាហើយអូអា6-4 ឆ្នាំណាគឺគាត់តែឈឺដេកទេ4ឆ្នាំអ៊ំណា4ឆ្នាំអូបាទបាទហើយនោះជាជាទាំងអស់ឬមួយក៏យ៉ាងម៉េចឥឡូវនេះថ្ងៃនេះជាទាំងអស់ហើយជាប៉ុន្តែតែភ្នែកនៅភ្នែកចានៅភ្នែកទៀតអត់ទាន់ជាយ៉ាងម៉េច7អាលូតចឹងត្រង់នឹងឈឺទៀតទេ
គៀងសកងសកងថ្ងៃនឹងវាដាច់ឆ្នាំអត់លុយចាអត់លុយដាច់ឆ្នាំណាដាច់ឆ្នាំអត់បួនបបហើយឥឡូវវានៅសកងសកងដាច់ឆ្នាំហើយជើងដៃនឹងយ៉ាងម៉េចនៅបាត់ស្ពឹកកាហាយអីបាត់អស់ពកកាហើយបាត់អស់ចាតែអាទេតំណោះដៃទៅធ្វើຕົកទេតំណោះនឹងក៏បាត់ដែរបាត់ដែររៀបហើមធំហ่ะហើមហើមបាទលឹបអូដៃនឹងលើកអត់រួចទេស៊ីបាយឆ្វេងទេហើយមានសាច់មានឈាមអញ្ចឹងទីមុនមកពីមិនទាន់ប្រើនឹងហើមហើមហើមមុខខ្ញុំប៉ិនល្អីក្មុំមកអូបាទសួរក្មួយមើលហើមមកឆ្ពល់បាទនឹងហើមអានឹងខៀវទាំងអស់ឡើងជាតិអាស៊ីតចាបាទហើមឥឡូវខ្ញុំមើលសាច់ខ្ញុំឡើងក្រហមមួយថ្ងៃនោះបោកបោកអស់នោះសោកសោកបែបសោកបាទមើលបាទដៃខ្ញុំឡើងលោកដៃក្តាប់អីចូលទេណាមានអីក្រោកឈរមើលចូលកើតទេមានអីបាទហើយធ្វើកាយវិការមកកើតបាទធ្វើទាំងអស់ហ្នឹងបាទបាទដើមធ្វើអញ្ចឹងអីកើតដើមតាំងរួចផងបាទដើមរួចទេដើមរួចទេឥឡូវដើមបានឥឡូវដើមបានរត់ក៏បានដែរទៅចុះបាទដើមរត់ក៏បានទេចាបាទទៅបានដែរអូន75 75ហើយនៅរត់បានអីចាចាបាទពីមុនអត់សោះហ្មងចាបាទអត់មិនចាប់អាឆ្អឹងនេះមិនចាប់អាឆ្អឹងឆ្អឹងលូតនោះបាទណៅអាកាពះអីណាអាស្អីគេគេនោះបាទគេប្រប៉ុនប៉ុនមីជើងដល់ពីរនៅអញ្ចឹងបាទថតទៅចាទៅអេកូក៏ឃើញថតក៏ឃើញហ៎ហើយចុងក្រោយអ៊ំមានអីផ្ដាំផ្ញើទៅអ្នកដែលមានជំងឺបាក់អាកផែលអ៊ំនេះចាមានបាទជឿយ៉ាងខ្ញុំខ្ញុំផ្ដាំផ្ញើទៅបងប្អូនទាំងអស់ប្រជាជននៅក្នុងប្រទេសកម្ពុជាហ្នឹងឲ្យជាងឆ្នាំនឹងទៅស័ក្តិសិទ្ធិណាស់ឡើងទៅជាខ្ញុំជាឲ្យឥឡូវប្អូនខ្ញុំនៅមកកសាសនោះជាមួយទៀតអូតើ3ខ្លងឥឡូវដើរតលនៅណាអូននៅមកកសាសបងកសាសណាណានៅខាងទលេតូចទលេធំមកអូបាទចាគាត់ជាដែរគាត់ជាអើយអូតើ3ខ្លងឯងបានដើរទៅសាល់ហើយពីដើមលើកសិត2នាក់ទល់ប្រុសបានលើករួចអូហើមពុះញីស្ទីងហើមជាងខ្ញុំទៀតគាត់កើតជំងឺអីបានហើមពុះអមគាត់ដឹងថាជំងឺអីទេចុកចាប់ដែរត្រាប់ឥឡូវជាទៅបាទជាអើយថ្ងៃបានទៅសិលទៅអីហើយពី3ថ្ងៃទៀតមកលេងខ្ញុំអូជាងបានតាមទៅជួបគ្នាចាពី3ថ្ងៃទៀតថាអ្នកអើខ្ញុំពី3ថ្ងៃទៀតទៅលេងអ្នកឯងហើយបាទខ្ញុំជាហើយចាយកវិញ